ជាភាគ2នេះកន្លែងទី1ខ្លួនរងទ្វារនេះយាយខ្ញុំហើយនឹងអ្នកអ្នកនេះខ្ញុំតោះឥឡូវមកដល់គឺនេះកន្លែងទី1ហ្នឹងគឺមានរបស់លេងប្អូនខ្ញុំយ unboxing មកបានចឹងណាហើយឈុកឈុកនេះអឺឈុកឈុក cute ណាហើយអានេះតុក្កតាហើយអ្នកឃើញឃើញឲ្យសរសើរអត់អាឆ្កាខ្ញុំតែខ្ញុំថតក្នុងវីដេអូ short អីចឹងណា យើងថាកុំលូកលូក ជឿទៅណាជឿទៅណាឆ្កាខ្ញុំជឿទៅណាឃើញពីមុខជឿទៅតែមិនឃើញពីក្រោយទេហើយនេះគឺជាកៅអីចាអ្នកគ្នាហើយខាងលើនេះវាមានអីចឹងចឹងណាបប៊ីឌូព្រីឃើញអត់គឺឆ្កាខ្ញុំជឿទៅណាខ្ញុំឲ្យមើលមុខមួយនេះឃើញតែពេលខ្ញុំថតដងដងដល់វាកិច្ចពីកាមេរ៉ាជឿទៅណាកូនឆ្កាខ្ញុំហើយអានេះគឺជាកាសៀវទឹកទឹកអីចឹងណាអ្នកគ្នា ហើយខ្ញុំក៏មានលុយចាយដែរ លុយលុយក្តាស់ហ្នឹងមែនអានេះគឺជាទឹកពី13ខ្ញុំទឹកផឹកវេទៅរៀនអូយម៉ាយម៉ាយផឹកទឹកនឹងអស់ពីអីវិញមួយអីវិញហ្នឹងអានេះកន្លែងដេកខ្ញុំមួយយាយខ្ញុំ ណាបើកន្លែងដេកខ្ញុំនៅលើអ្នកទាំងអស់គ្នា ចាំតិចទៀតចាំរីកមិននៅខាងលើអ្នកគ្នារីកខាងនៅខាងលើហ្នឹងក្រោយគេនេះបន្ទប់ទឹកអ្នកគ្នាខ្ញុំបើកភ្លើងសិនដោយសារឃើញងឹតចឹងអ្នកគ្នាអាចអាចមើលការរីក្នុងវីដេអូឃើញងឹតនោះអ្នកគ្នាឃើញអត់នេះអ្នកគ្នាវាមានច្រើនដល់ថ្មីច្រើនមែនតែនៅអ្នកផ្ទះខ្ញុំនៅតែម៉ានេះអេមើលដូចជាពូខ្ញុំអ៊ីខ្ញុំយាយខ្ញុំអ៊ីខ្ញុំម្នាក់ទៀត4ហើយខ្ញុំហើយប្អូនខ្ញុំប៉ុណ្ណឹងតែ6នាក់ឯងតែច្រើនដល់ថ្មីចង់1000ចាវាអត់ខ្វះខាតទេតែនៅកន្លែងនេះ2ទៀតកន្លែងនេះ2ទៀតតែច្រើនដល់ថ្មីកន្លែងហ្នឹង3ទៀតច្រឡំអ្នកគ្នាហើយមាន phone មានរបស់ផ្សេងគឺថាអឺផ្ទះខ្ញុំនេះធុងទឹកអ្នកគ្នាអត់សូវមានហើយនេះក៏ឲ្យខ្ញុំទឹកពេលយើងដោះជើងដោះអីចឹងណាអ្នកគ្នាហើយនេះគឺជាសាប៊ូមានសាប៊ូអីអីចឹងអឺក្រុមឆែបមានសាប៊ូនេះទីអ្នកគ្នាឯសាប៊ូនៅខាងហ្នឹងខ្ញុំយាយខ្ញុំដាក់សាប៊ូលាងចានខ្ញុំឃើញមានសាប៊ូកូនយើងខាងចឹងណាមានគ្រប់ពីរហ្មងមាន ពូ ពីរម៉ូ កូនយើងអាហ្នឹងម៉ាក់ខ្ញុំអ្នកទិញអ្នកទាំងអស់គ្នា មានពីរតែចាំមើលពេលវគ្គចុងក្រោយខ្ញុំថតចតាហើយអ្នកគ្នាខ្ញុំនឹងថតវគ្គខ្ញុំនឹង នេះ មួយទៀត ចាខកចាហើយអ្នកគ្នាយើងទៅមើលខាងក្រោយជាងគេអ្នកគ្នាក៏ឆ្កាញ់ខ្ញុំនេះខំទេជួយតាក៏ឆ្កាញ់ខ្ញុំណាអឺនេះគឺជាខែដែកវាមានពីរយាយខ្ញុំដាក់កៅអៅខាងលើនេះដាក់អវ៉ាន់កុំឲ្យវាចង្អៀតនេះអ្នកគ្នាគឺភ្លើងជួយតាអ្នកគ្នាឃើញអាហ្នឹងវាពណ៌ស្វាយដល់អ្នកគ្នាតាមពិតវាមិនមែនពណ៌ស្វាយទេមែនអត់អនឡាញមកឃើញកាមេរ៉ាឃើញមានពណ៌ស្វាយអត់តាមពិតវាមិនមែនពណ៌ស្វាយទេអ្នកគ្នាអាហ្នឹងវាពណ៌ខៀវហើយនេះគឺធក់កៅអៅហើយនោះគឺជាទូកៅអៅផិនខ្ញុំហើយនេះគឺជាទូពីរផិន ទូកៅអៅ ផនប្អូនពីរ នេះ នេះចាប់ពីរនេះផិនប្អូនប្អូនខ្ញុំពីរហើយអានេះផិនអ៊ីខ្ញុំហើយអានេះទូចាយខ្ញុំប៉ុន្តែក៏ឈប់នៅហ្នឹងអានេះខោអាវអ៊ីខ្ញុំអឺហើយទៅអានេះទូខោអាវអ៊ីខ្ញុំដែរហើយខាងមុខនោះទូអាវយាយខ្ញុំហើយកន្លែងនេះវិញអឺសម្រាប់បងប្អូនគ្នាបងប្អូន នេះ គ្នា ថាខ្ញុំមានគូជជទៀត ហ្នឹងហើយសូមសម្រាប់បងប្អូនដល់គ្នាចង់ទិញទឹកអប់ទិញខាងម៉ាក់ខ្ញុំបាន Lorada Stop ចាអ្នកគ្នាគាត់ឈ្មោះ Lorada Shop ក្នុងក្នុងអឺ Facebook គាត់មានលក់កៅអៅដូចជាលក់កៅអៅដូចជាលក់ទឹកអប់អីចឹងណាអ្នកគ្នានេះទឹកអប់មានក្លិនគ្រប់មុខគ្រប់ម៉ាកហ្មងណាអត់សូវភ្លឺទេអ្នកគ្នាខ្ញុំមើលត្រមមានអារម្មណ៍ ទឹកអប់អ ថាអត់សូវភ្លឺ ឆចង់ណា ទឹកអប់នេះក៏មានដែរអ្នកគ្នាអូយមើលមកអានេះគឺជាឡាំងអូច្រើនណាស់អ្នកគ្នាហើយបើខាងក្រោយនេះគឺជាចក្រានបាយ ជាទូនជាជាថតបង្ហាញទូអូនកាន់នៅពីទូតិចអានេះជាទូខ្ញុំតាមនៅពីទូចា អើមានតាំងកៅអៅនេះណានៅក្នុងនេះទៀតនេះអឺហើយនេះគឺជា iPad ខ្ញុំមួយប្អូនខ្ញុំមានមានពីរនាក់ទៅទូរស័ព្ទនេះក៏ផនអនឡាញមួយមួយចាដែរហើយអានេះក៏បេះគូជាខ្ជូខ្ជូទៅណា ជូជូបងអញ ប្អូនខ្ញុំមាន3ចាហើយមាន2ចាហើយអានេះគឺធុងទឹកចាំមើលថ្ងៃណា ខូចបាត់ហើយអ្នកទាំងអស់គ្នា គាត់នឹងបកកែលេងខូចណាទូរស័ព្ទយាយគាត់ក៏ធ្វើខូចអស់មួយហើយយាយខ្ញុំធ្វើធ្វើហើយហើយទៅ iPad នេះខូចអស់ពីរដងទូរស័ព្ទនោះខូចអស់ម្ដងអញ្ចឹងខូចខូចទៅ ឥ ថា ឡូវ មកគាត់ អ្នកទាំងអស់គ្នាមិនធ្វើហើយបោះតែបោះរបស់ហើយឯង ចានេះទូចាខ្ញុំឲ្យនឹងខាងលើនេះចាញ់លក់អីចឹងណាហើយអ្នកគ្នាកាលមុនខ្ញុំក៏ធ្លាប់ធ្វើវីដេអូដែរប៉ុន្តែវីដេអូហ្នឹងគឺជា short អ្នកគ្នាអ្នកគ្នាបានមើលវីដេអូទី1ហ្នឹងគឺជាវីដេអូដែលខ្ញុំថតនៅស្រុកតែថតបានតិចទេអ្នកគ្នាចាំមើលថ្ងៃ អត់នៅស្រុកហ្នឹងខ្ញុំអត់បានមកទេចា ដោយសារស្រុកគាត់នៅស្អាងចាស្រុកខ្ញុំនៅចំការលើចាខុសគ្នាដាច់ហ៎ ខ្ញុំនៅស្អាងបើស្រុកអូននៅចកាលើដែរ អឺថតបានពីរនាក់ឯងអ្នកគ្នាហើយក៏នេះចានឆ្នាំងអីចឹងណាចាំមើលថ្ងៃណាមួយចាំខ្ញុំថតខាងលិចហ្នឹងខាងគាត់ដោយសារខ្ញុំថតតែខាងកើតមួយខ្ញុំអត់បានថតខាងលិចទេដោយសារអាពេលហ្នឹងគឺ អឺអ៊ំខ្ញុំអត់នៅហើយម៉ាក់ខ្ញុំអត់នៅម៉ាក់ខ្ញុំឲ្យនៅមើលផ្ទះខាងហ្នឹងឯសាធម្មតាហ្នឹងណាឃើញអាអ្នកគ្នាម៉ូតូជិះប្រហោះ អានេះ ពទះគាត់ពទះចៅខ្ញុំវិញណាអាចមកខ្ញុំបានទៅលេងហើយ ក្នុងស្រុកអូកាលមកណៃធ្លាប់ទៅស្រុកចាននេះកាលហ្នឹងខ្ញុំខ្ញុំអាយុប្រហែលឆ្នាំតិចខ្ញុំមិនទាន់ចេះថតវីដេអូឯអ្នកគ្នាគឺតបែតបែខ្លាំងមែនទែនពេលថតវីដេអូម្ដងម្ដងចេះអ្នកគ្នាអ្នកគ្នាចឹងអ្នកគ្នាចឹងទៅបាទអ្នកគ្នាអើយកន្លែងខាងនេះបុកខៀវអត់នឹងកាតខ្ញុំអ្នកគ្នានេះរូបខ្ញុំឯង អានេះបើចៅខ្ញុំយកទៅធ្វើស្លាញ់នៅទាំងអស់គ្នា ចាថ្ងៃណាមួយចាំខ្ញុំថតវីដេអូធ្វើស្លាប់ឲ្យអ្នកគ្នាមើលកាលលើកមុនខ្ញុំធ្វើម្ដងខ្ញុំ fan អ្នកគ្នាកុំធ្វើតាមខ្ញុំណាអ្នកគ្នាកុំធ្វើតាមខ្ញុំឲ្យសោះឡើងក្តាំងសាអូយបែ freak ដល់នេះគឺជាទូទឹកកកខ្ញុំឲ្យអ្នកគ្នាមើលអូ មានទាំងថ្នាំនំទៀតនៅទាំងអស់អននេះគ្នាអានេះទៅជាថ្នាំខ្ញុំមក គាត់ឈឺអ្នកគ្នាស្លេកខ្ញុំគឺងល់នឹងក៏ហ៊ានសប្បាយដែរអ្នកគ្នានេះគឺជាបងអែមយ៉ាអួយចឹងណាអ្នកគ្នាអូអត់បានថត អូខ្ញុំញ៉ាំអស់ហើយនៅទាំងអស់គ្នា អូបងអែមខ្ញុំញ៉ាំអស់ហើយម្ដងគ្នាដោយសារខ្ញុំធ្វើខ្ញុំភ្លេចថត ហើយ អ្នកគ្នា បា មើល ដាក់កោ បាច់ប្រាប់រូបមន្តឯងចាំថ្ងៃក្រោយចាំខ្ញុំថតអ្នកគ្នាខ្ញុំប្រាប់រូបមន្តដោះកោសោហ្នឹងអ្នកគ្នាខ្ញុំដាក់ដោះកោសោ ហើយដាក់កោលីណាមួយទៀតនៅទាំងអស់គ្នា ចាអូហ្នឹងអ្នកគ្នាខ្ញុំមកតួណែនាំឈ្មោះ ចៅខ្ញុំ ខ្ញុំមកតួណែនាំឈ្មោះខ្ញុំឯងហើយអ្នកគ្នាអ្នកគ្នាឃើញឈ្មោះខ្ញុំនៅលើកន្លែង Facebook ខ្ញុំហ្នឹងឯងខ្ញុំមានឈ្មោះថាបូច័ន្ទធីរីឈ្មោះនៅផ្ទះមានឈ្មោះថានរ៉ាតែអត់សូវគេអត់សូវហៅទេហើយនេះគឺជាធីរិនគាត់ឈ្មោះតកោពេញហ្មងគឺសិទ្ធធីរិនប្អូនខ្ញុំម្នាក់ទៀតឈ្មោះបូសាលីណាអញ្ចឹងពួកគាត់ទាំងអស់គ្នាហ្នឹងគឺជួយចិត្តគ្នាខ្ញុំមើលអឺដោយសារប្អូនខ្ញុំអត់បានមកឲ្យម្នាក់ទៀតចឹងហើយខ្ញុំធ្វើខ្ញុំថត កន្លែងនោះកន្លែងខ្ញុំនៅទាំងអស់គ្នា ចាឥឡូវអ្នកខ្ញុំសុំនិយាយរឿងមួយគឺរឿងម៉ែខ្ញុំបាត់ដូចម៉ែគេដោយសារអ្នកគ្នាខ្ញុំថតពីនេះឯងម៉ែដូរគ្នាទៅវិញទៅមកអត់ដោយសារប្អូនខ្ញុំម្នាក់ស្រីហ្នឹងក៏វាអត់ទាន់មកទេដល់មួយថ្ងៃណាវាមកចាំខ្ញុំថតរឿងម៉ែខ្ញុំដូចម៉ែខ្ញុំភាសាទេអ្នកគ្នាឲ្យវាទៅរឿងហ្នឹងវាពេញលេញចា ពេញលេញហ្មង បាយបាយអ្នកគ្នាតែឈប់ បាយ ចាំផ្លេចអ្នកគ្នាថ្ងៃនេះខ្ញុំសូមឧបត្ថម្ភដោយ ជីចា អ្នកគ្នាថ្ងៃនេះខ្ញុំសូមឧបត្ថម្ភដោយអឺសាប៊ូកូនយើងអ្នកគ្នាសាបសាប៊ូកូនយើងមកជួយចាំអ្នកមួយគឺសាប៊ូកូនយើងហ្នឹងចាំវាអឺមានមានក្លិនពណ៌បៃតងនេះ ហើយអានេះអត់បាត់តែមានទាំងអស់គ្នា ប្រាំចាពណ៌ពណ៌ខៀវនេះផិនក្មេងផុស នេះ នេះ ផ ផិ ន នក្មេងផុស មិនថយ នេះក៏ផិនក្មេងស្អីកូនយើងហ្នឹងក៏ពិតជាលយមែនតើអ្នកគ្នាឈ្មោះគេអូនរុនឈ្មោះគេអូនយុនហើយតែស្អាតមែនតើអ្នកគ្នាឃើញអត់ខ្ជូតណាហើយអ្នកគ្នាចង់ទិញណាអាចទិញបានអ្នកគ្នាផ្សារទំនើបកន្លែងណាក៏មានដែរតែអ្នកគ្នាក៏ទិញក៏បានដែរតូបលក់ចាប់រួយ អឺ លក់ចាប់រួយ អឺពេទ្យក៏មានឯនៅទាំងអស់ពេទ្យយើងទិញថ្នាំអីនោះក៏មានដែរ តែអ្នកគ្នាពេលអ្នកគ្នាផ្សេងហ្នឹងក៏អត់មាននៅសារមានតែពេទ្យនេះមួយប្រហែលដោយសារពេទ្យគឺឈ្មោះពេទ្យពេទ្យអីគេពេទ្យប្រពៃចាពេទ្យប្រពៃនេះអ្នកគ្នាមួយអឺអឺសាប៊ូហ្នឹងមានលក់នៅពេទ្យ នៅមាននោះនៅផ្សារមាននោះពេទ្យគ្រប់ទីកន្លែង មានលក់នៅតូបលក់ចាប់រួយចាប់ហួយប៉ុន្តែនៅសាលាអត់មានណាតិចទៅសួរគេអេសាប៊ូនេះមានអត់នៅសាលាចាប់មកអ៊ីចាតូបលក់ចាប់ហួយមានតែនៅផ្ទះយើងដូចផ្ទះយើងនៅចិត្តតូបលក់ចាប់រួយចាប់ហួយអ្នកគ្នាអាចទៅមើលបាន បើសាលានៅទៅមកតាខ្ញុំវិញណាមានលក់អីទេនៅទាំងអស់គ្នាខ្ញុំបានចោះធ្នួហើយហើយ ចាអ្នកគ្នាតែពួកគ្នាយើងមិនដែលបានថតដោយសារអត់ហ៊ានថតទេ ចានិយាយໄວ ចាឥឡូវនេះចាំមិនទៅអ្នកគ្នាចង់អ្នកគ្នាអឺសម្រាប់អ្នកគ្នាចង់ទិញអ្នកគ្នាអាចទិញតាមណាក៏បានដែរខ្ញុំអត់បានដឹងលេខទូរស័ព្ទដែរតែជាមួយថ្ងៃណាមួយខ្ញុំថតសាច់រឿងដែរតែបើខ្ញុំដឹងលេខទូរស័ព្ទខ្ញុំដាក់លេខទូរស័ព្ទនៅក្នុងហ្នឹងអធិស្ឋានផងអ្នកគ្នាដែលខ្ញុំមិនបានដឹងលេខទូរស័ព្ទបាយបាយអ្នកគ្នាដល់ឈប់អ្នកគ្នា អូស្បីអ្នកទាំងអស់ គ្នាសាប៊ូស្ពៃតែដោះខ្លួនអត់សាប៊ូដោះខ្លួនស្ពៃ ពូដោះដោះខ្លួន សាប៊ូក្រែមបន្ទន់សក់ស្ពៃនេះ ពូដោះខ្លួន អ្នកគ្នាអាចទិញបាន នេះនេះ សាប៊ូកក់សក់ស្ពៃអ្នកគ្នា អានោះមិនបោះថៃទេណាបោះ ផិន ខ្មែរ ខ្មែរអារុំរីវិយូមកហ្នឹងក៏ផែនផិនថៃដែរ ចៅសៀមអ្នកគ្នាត្រូវបានប្រើអ្នកគ្នាមើល ចៅសៀមនឹងកុំ ចុច ប្រើ អ្នកគ្នាបើអ្នកគ្នាប្រើផើផិនសៀមហើយអ្នកគ្នាប្រើផិនស្មាគឺអ្នកអគ្នាកុំសៀម ចេះតិចធៀបចូលមើលវីដេអូយើងដូចតាមមុនទៅ អូខ្លាចវាកំមិនហ្នឹងចឹងអ្នកគ្នាជួយ comment ល្អល្អដាក់វីដេអូនេះមួយផងវា comment អាពីអាក្រក់ដាក់ខ្ញុំគេសាខាមុនកាលមុនខ្ញុំខើថតរឿងអីមួយចឹងណាតែខ្ញុំមិនថតរឿងអីខ្ញុំថតនៅក្នុង short ថាខ្ញុំនឹងធ្វើអីមិនដាក់ទាំងថៃចឹងណាប៉ុន្តែអ្នកគ្នាជួយ comment ពីល្អល្អវិញខ្ញុំផងណាអ្នកគ្នាអ្នកគ្នា ជួយតែអ្នកទាំងអស់គ្នារំលាយ អឺអឺឈួរដល់អ្នកគ្នាហើយសាប៊ូនេះក៏មានក្លិនមនោដែរតែអ្នកគ្នាចាំមើលថ្ងៃណាខ្ញុំនឹងថតឲ្យអ្នកគ្នាមើលទៀត bye bye អ្នកគ្នាជម្រាបលាអូចា bye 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 តាមផ្លិចគេតែហ្មង bye រឿងនេះត្រូវចប់។